នឹងហើយអ្នកទាំងអស់គ្នាជាមួយថ្ងៃហ្នឹងខ្ញុំមកបាញ់ថ្នាំតែប៉ុនទឹកនៅឆ្ងាយពេកហើយអត់មានម៉ូតូដឹកឡើងមកដាក់ក្អឺតជាមួយខ្ញុំមកតែដាក់អីខ្ញុំសុំសិកខើបងឲ្យតាំងយកមកដាក់ជាមួយដាក់បានហើយខ្ញុំធ្វើវីដេអូឲ្យមើលទៀតណាចាំតិចទៀតចាំមើលទាំងអស់គ្នាណាហ្នឹងហើយឥឡូវនេះប៉ុតាំងខ្ញុំដាក់ហើយហើយនេះប៉ុតាំងមាន5ហ្នឹងហើយនេះសិកខើហើយខ្ញុំបាក់ដាក់បាញ់ Bluetooth ទូរស័ព្ទហើយយកមកដាក់នេះនេះនៅឆ្នាំហ្នឹងហើយនេះដើមឈើខ្ញុំឡើងចាំថតហ្នឹងហើយចាំមើលតិចទៀត